អញ្ញាសាលាប្រមានចាត់វិធានការច្បាប់បើលោកដួងឆាយបន្តធ្វើឲ្យបាត់ចំនួនលើក្តីសម្បត្តិតុលាការលោកខានសូមករាអញ្ញាសាលានៃសាលាដំបងរាជធានីភ្នំពេញនាថ្ងៃទី26ខែមីនានេះបានចេញលិខិតជូនដំណឹងអំពីចំណាត់ការសំណុំរឿងអនុវត្តបង្ខំលើលោកដួងឆាយឈ្មោះដើមដួងឧត្តមឆវិនតាមរយៈការបកគោកូនស្រីដោយស្ម័គ្រចិត្តឲ្យទៅអតីតភរិយារបស់ខ្លួនអញ្ញាសាលាប្រមានចាត់វិធានការច្បាប់ប្រសិនបើលោកដួងឆាយមិនបកគោកូនស្រីឈ្មោះដួងរាជនីគុជឲ្យទៅអ្នកស្រីដេតម៉ាលីណាជាម្ដាយក្នុងរយៈពេល7ថ្ងៃខាងមុខនេះព្រោះអញ្ញាសាលាយល់ថាទង្វើនេះបានធ្វើឲ្យបាត់ចំនួនលើក្តីសម្បត្តិតុលាការលោកខាមសូមករាឲ្យដឹងថាអំពើដែលមិនអនុវត្តសេចក្តីសម្រេចរបស់តុលាការគឺជាបទល្មើសព្រហ្មទណ្ឌបទល្មើសធ្វើឲ្យបាត់ចំនួនលើក្តីសម្រេចតុលាការដែលត្រូវបានទាទោសដាក់ពន្ធនាគារពី1ទៅ6ខែនិងពិន័យជាប្រាក់100,000ទៅ1លានរៀលអញ្ញាសាលាបានបង្គាប់លោកដួងឆាយអនុវត្តដោយស្ម័គ្រចិត្តដោយបកគោកូនស្រីឈ្មោះដួងរាជនីគុជឲ្យទៅអតីតភរិយារបស់ខ្លួនគឺអ្នកស្រីដេតម៉ាលីណាឲ្យបានឆាប់រហ័សក្នុងរយៈពេល7ថ្ងៃចាប់ពីថ្ងៃទី26ខែមីនារហូតដល់ថ្ងៃទី2ខែមេសាជាកំហិតក្នុងករណីដែលលោកព្រមអនុវត្តដោយស្ម័គ្រចិត្តនិងមិនអនុវត្តតាមអំណាចស្តីការសម្រាប់ខាងលើនោះទេអញ្ញាសាលានឹងចាត់វិធានការតាមផ្លូវច្បាប់យ៉ាងតឹងរ៉ឹងបំផុតលោកខាមសូមករាបានដាក់កំហេះយ៉ាងដូចនេះដោយបញ្ជាលោកដួងឆាយអនុវត្តឲ្យខានតែបាន